ជំរាបសួរអ្នកគ្រូស្រីទាំងអស់គ្នាខ្ញុំឈ្មោះមួយជំនះហើយពួកយើងមកពីថ្នាក់ទី 8A ដែលមកពីសូត្រវិទ្យាគីមីវិទ្យាតកតងនឹងកណ្ដឹងការវិភាគទឹកអញ្ចឹងសម្ភារៈយើងមានដូចជាទឹកធម្មតា បំពង់សាកដែកកេះហើយវិភាគដែលវាមានអេឡិចត្រូត2បង្កឡើងមកពីយើងគុំមកពីបណ្ដោថ្មពិល1.5វ៉ុលហើយអំបិលថ្មពិល9វ៉ុលនិងខ្សែចម្លងវិជ្ជមាននិងអវិជ្ជមានអញ្ចឹងជាដំបូងយើងចាក់ទឹកធម្មតាចូលក្នុងខាងវិភាគ ទឹកអំបិលទឹកអំបិលហើយ ហើយយកទឹកអំបិលយកមកចាក់ឲ្យវាលិចអេឡិចត្រូតយើងឲ្យបានលើសពាក់កណ្ដាលថ្នាំងដៃទៅមួយថ្នាំងដៃកំពុងសាកពីរដើមដាក់ទឹកឲ្យពេញឲ្យកុំឲ្យសល់ខ្យល់ឲ្យសោះ ទៅ ហើយយើងធ្វើម៉េចកុំឲ្យនៅក្នុងកំពង់សាកយើងសល់ប្រឡោះខ្យល់អញ្ចឹងទៅយើងពិសោធន៍ទៅវាមានឧស្ម័នស្រាប់ក្នុងនោះអញ្ចឹងធ្វើម៉េចឲ្យវាពេញពីបាតបំពង់សាកទៅហើយយើងទម្លាក់វាចូលក្នុងហាវិភាគមួយមួយហើយយើងយកចុងនៃខ្សែចម្លងយកមកភ្ជាប់នឹងបណ្ដូលថ្មពិលហើយចុងមកខាងទៀតចុងបោះអឺចុងបោះពោដកយើងមកភ្ជាប់ជាមួយនឹងបណ្ដូលថ្មពិលមកពោទៀតហើយចំណាំពោដែលយើងភ្ជាប់ជាមួយនឹងពោលអវិជ្ជមានគឺហៅថាកាតូតហើយពោលវិជ្ជមានហៅថាអាណូតដាក់អាណូត ហើយយើងសង្កេតឃើញថាខាងកាតូតឡើងការឧស្ម័នច្រើនជាងខាងអាណូតហើយយើងមិនដឹងថានៅក្នុងបំពង់ទាំងពីរនេះមានឧស្ម័នអ្វីក្នុងនោះទេអញ្ចឹងយើងត្រូវការតេស្តស្វែងរកឧស្ម័នឯការតេស្តរកឧស្ម័នយើងត្រូវការដែកកេះហើយនិងធូបឬទៀនក៏បានដែរយើងតេស្តខាងកាតូតមុនដែលយើងយកភ្លើងធូបនេះយកទៅដាក់នៅក្នុងដើម្បី ដល់ឃើញភ្លើងនៅសម្លេងបែបនេះមានន័យថាខាងកាតូតមានផ្ទុកឧស្ម័នអ៊ីត្រូសែន 3